ំនោមមួយគេនិយាយថាភាពសុខដំរំនានៅក្នុងជីវិតគឺវាពុំមែនកើតមកដែលកើតពីយើងឈរទៅលើក្នុងនាមជាអ្នកត្រូវរហូតនោះទេតែជាក់ស្ដែងគឺវាកើតចេញពីការដឹងថាគួរធ្វើរឿងផ្សេងផ្សេងឲ្យល្អប្រសើរយ៉ាងដូចម្ដេចធ្វើយ៉ាងម៉េចទើបអាចឲ្យអ្នកដទៃពេញចិត្តធ្វើខ្លួនឯងពេញចិត្តបានយ៉ាងម៉េចស្មោះត្រង់ចំពោះខ្លួនឯងបានយ៉ាងដូចម្ដេចនឹងរៀនមេរៀនជាច្រើននៅក្នុងជីវិតទៀតដែលរាប់មិនអស់ឡើយម្យ៉ាងទៀតសេចក្តីសុខគឺជាការជ្រើសរើសយកគំនិតដែលធ្វើឲ្យអ្នកមានអារម្មណ៍ល្អនេះឯងបុគ្គលភាគច្រើនដែលតែងតែគិតញឹកញាប់ទៅដល់អនាគតគេក៏នឹងភ្ជាប់អារម្មណ៍នៅក្នុងអនាគតយោងជាមួយនឹងអារម្មណ៍នៅក្នុងគ្រាបច្ចុប្បន្ននៅក្នុងនាមជាមនុស្សវាជារឿងមិនស្រួលឡើយដែលយើងអាចនិយាយបច្ចុប្បន្នចេញពីពេលវេលាដែលសែនវែងឆ្ងាយនៅក្នុងអនាគតបានទើបយើងពិបាកនឹងជឿថាអារម្មណ៍របស់យើងអាចនឹងពុំមែនជាបែបនេះរហូតទៅម្ល៉េះហើយយើងតែងតែជឿឬក៏ធ្វើរឿងផ្សេងៗទៅតាមអារម្មណ៍មួយភ្លែតជំនួសឲ្យការមើលឃើញលទ្ធផលនៅក្នុងរយៈពេលវែងនេះហើយគឺជាហេតុផលដ៏ពិតប្រាកដដែលថាហេតុអ្វីបានជាយើងត្រូវហាមមិនឲ្យទៅហាងអាហាររាល់ពេលដែលពោះរបស់យើងឃ្លានលទ្ធផលពិសោធន៍មួយគេបានសង្យោគថាបុគ្គលដែលឃ្លានក៏នៅទិញរបស់ញ៉ាំច្រើនជាងអ្នកដែលមានពោះឆ្អែតរហូតដល់2ដងឯណោះអេនទ្រូម៉ាធូបានផ្ដល់អនុសាសន៍នៅក្នុងសិភើរបស់គាត់ថាសេចក្តីសុខដែលយើងមាននៅក្នុងខណៈនេះអាចនឹងពំបានធ្វើយើងមានក្តីសុខអស់មួយជីវិតក៏ថាបានការបណ្ដាច់បណ្ដោយចិត្តខ្លះក៏មិនអីដែរតែក៏គួរកុំដកចិត្តជឿទៅលើរឿងនោះដល់អស្ចារ្យពេកកុំឲ្យជឿស្លង់ទៅលើរឿងនោះពេកយើងក៏បី reflect យើងក៏បីបត់បែនជាមួយនឹងគំនិតដែលធ្វើឲ្យមានក្តីសុខយើងត្រូវដឹងថាវាគឺជាដំណាក់កាលបន្តបន្តសន្សឹមសន្សឹមនិងសម្របខ្លួនដើម្បីទៅតាមការផ្លាស់ប្ដូរលទ្ធផលពិសោធន៍នេះទៀតសោតគេថានៅពេលដែលមនុស្សយើងធ្លាក់ចូលនៅក្នុងស្ថានភាពដែលពុំអាចផ្លាស់ប្ដូរបានដូចជាត្រូវបាត់បង់អវយវៈណាមួយដូចជាដៃឬក៏មានសាច់ញាតិប្រត់ប្រាស់ស្លាប់យើងក៏នឹងដឹងដោយគ្មានការសង្ស័យថាប៉ុណ្ណាគឺវាពុំអាចផ្លាស់ប្ដូរអ្វីឡើងទេយើងត្រូវតែរៀនរស់នៅជាមួយវារៀនទទួលយកវានិងស្វាស្វែងរកផ្លូវនៃសេចក្តីស្មុគស្មៃថ្មីតែបើយើងជឿថាស្ថានភាពនោះអាចផ្លាស់ប្ដូរឬក៏អាចកែខៃបានយើងក៏នឹងផ្ដោតអារម្មណ៍នៅជាមួយនឹងស្ថានភាពនោះជាញាប់ដែលយើងត្រូវខកបំណងនិងរុញរាត្បិតអីការព្យាយាមត្រឡប់ទៅមានក្តីសុខដែលយើងជឿថាគ្រាមួយយើងធ្លាប់មានលក្ខណៈសម្បត្តិដ៏អស្ចារ្យមួយដែលអ្នកមានក្តីសុខភាគច្រើនមានដូចគ្នាគឺភាពបត់បែនអត់ធ្មត់អ្នកដែលអត់ធ្មត់រមែងមានភាពរឹងមាំពីជំនឿផ្នែកចិត្តផ្នែកសាសនាមានគំនិតសុទិដ្ឋិនិយមមានគំរូល្អពួកគេអាចយល់ច្បាស់ទោះបីជាស្ថិតនៅក្នុងស្ថានភាពបែបអវិជ្ជមានឬក៏ស្ថានភាពអាក្រក់ដែលរារាំងដំណើរជីវិតរបស់គេក្តីអ្នកដែលមានក្តីសុខច្រើនបំផុតនោះគឺសិតតែបានតាំងចិត្តកំចាត់ចោលនៅកំហឹងចិត្តសន្តោសរៀនចេះអធ្យាស្រ័យអ្នកពុំចាំបាច់ត្រូវគិតទៅដល់អ្នកដទៃជាធំទេហើយក៏ពុំមែនមានន័យថាជាអ្នកសុខដែរច្បាប់នៃការអធ្យាស្រ័យនេះគឺខ្ញុំចង់មានន័យថាគឺអ្នកជាធំទៅវិញទេនៅក្នុងការប្រើប្រាស់ចិត្តខ្លួនឯងគឺធ្វើចិត្តឲ្យស្មោះត្រង់និងត្រូវធ្វើវាចេញពីបេះដូងការអធ្យាស្រ័យគឺជួយឲ្យយើងកាត់បន្ថយនៅទស្សនៈអវិជ្ជមានដែលធ្វើយើងឈានទៅមុខបានកាន់តែវែងឆ្ងាយជាងមុនដែរកំហឹងអារម្មណ៍ទោមនស្សវាអាចបណ្ដាលឲ្យយើងខ្វះសតិតែបើយើងប្រកាន់ខ្ជាប់ជាមួយវាក៏យើងអាចទាញយកភាពអវិជ្ជមានចូលមកយើងគ្មានថ្ងៃគ្រប់គ្រងពិភពលោកនៅជុំវិញទេ
តែច្បាប់នៃចក្រវាលយើងធ្លាប់រៀនសូត្រនោះគឺថាយើងគ្រប់គ្រងប្រតិកម្មដែលមានចំពោះយើងហើយការធ្វើបែបនេះយើងក៏អាចទាញខ្លួនឯងឲ្យរីករាយផ្ដោតទៅលើលក្ខណៈស្ថានភាពជាក់ស្ដែងចំណុចសំខាន់គឺយើងត្រៀមកំចាត់កំណត់អវិជ្ជមានបន្តិចម្ដងបន្តិចម្ដងរៀនកំចាត់ចោលនៅកំណត់ខុសឆ្គងហើយអ្វីពុំមែនជាក្តីសុខការមានក្តីសុខឬក៏ការនិយាយឲ្យត្រូវនេះគឺការមានភាពស្ងប់ស្ងាត់ជាមួយនឹងធម្មជាតិដែលនៅជុំវិញខ្លួនពុំមែនជារឿងដែលយើងយល់ថាសេចក្តីសុខនៅក្នុងកម្រិតដែលកើតឡើងពុំមែនជាការសើចមិនឈប់រីករាយជាមួយនឹងសេចក្តីសុខគ្រប់ពេលវេលាឬអ្វីដែលត្រូវការដល់ពិតប្រាកដទេដូចជាច្បាប់នៃភាពស៊ីចង្វាក់ការដែលយើងរៀនបើកចិត្តទទួលយកហេតុបណ្ដិតអារម្មណ៍រីករាយនៅក្នុងខណៈពេលដែលយើងមាននៅជុំវិញខ្លួនវាគឺជាទឹកតាំងមួយដែលថាការរកឃើញនូវភាពស្ងប់សុខនិងសេចក្តីសុខដ៏ពិតប្រាកដគឺការដឹងអំពីតម្លៃនៃទីតាននៃចំណុចដែលកំពុងតែឈរនិងអ្វីអ្វីដែលនៅជុំវិញវាគឺជាអារម្មណ៍មួយដែលមានលក្ខណៈផ្សារភ្ជាប់ហើយមើលឃើញភាពល្អត្រកាលគ្រប់ពេលវេលានិងគ្រប់យ៉ាងទាំងអស់បើយើងចេះផ្ដល់ភាពសំខាន់ទៅលើបច្ចុប្បន្នឬប្រកាន់គំនិតថាខ្ញុំមានហូបចុកគ្រប់គ្រាន់មិនក្តៅពេកមិនត្រជាក់ពេកមានអារម្មណ៍ធម្មតាមិនសប្បាយពេកមិនកើតទុក្ខពេកមិនឈឺចាប់ពេកជាដើមការដែលយើងប្រកាន់ខ្ជាប់ជាមួយនឹងអតីតនិងអនាគតច្រើនពេកគឺធ្វើយើងកាន់តែយ៉ាប់យ៉ឺនទៅវិញទេយើងក៏នឹងអន្តរអន្ទែងនៅមិនសុខដេកមិនលក់បក់មិនលះហើយអ្វីដែលសំខាន់ទៀតនោះគឺអ្នកកបីយល់ថាគ្រប់គ្នាសតើមានកម្រិតនៃសេចក្តីសុខដែលជារបស់ខ្លួនអ្នកខ្លះចូលចិត្តសង្គមអ្នកខ្លះចូលចិត្តសប្បាយសេចក្តីសុខក៏ដូចជាភាពស្ដុកស្ដាមិនចឹងដែរវាគឺជារឿងផ្ទាល់ខ្លួនរបស់អ្នកមិនថាអ្នកចូលចិត្តបង្ហាញនៃក្តីសុខក៏ដូចជាបង្កើតភាពរីករាយនៅគ្រប់កន្លែងឬជាមនុស្សដែលមិនចូលចិត្តបង្ហាញចេញតែលួចបង្ហាញសុខនៅកន្លែងខ្លះនៅកន្លែងនោះខ្លះមិនថារឿងផ្សេងផ្សេងអាក្រក់ប៉ុណ្ណាយើងតែងតែត្រឡប់ទៅកាន់កម្រិតនៃសេចក្តីសុខរបស់ខ្លួនឯងដើម្បីស្វែងរកសន្តិភាពផ្លូវចិត្តអ្នកមិនចាំបាច់រូបមន្តអ្វីច្បាស់លាស់ពេកទេត្បិតអីវាគ្រាន់តែជាជម្រើសអ្វីដែលល្អបំផុតដែលអ្នកអាចធ្វើដើម្បីខ្លួនឯងគឺស្វែងយល់ពីអ្វីដែលធ្វើអ្នកមានក្តីសុខសានត្រានកត់ចំណុចដែលធ្វើអ្នកមានក្តីសុខហើយក៏បីព្យាយាមស្វែងយល់ថាតើអាចបង្កើតវាឡើងមកនៅក្នុងជីវិតរបស់អ្នកបានយ៉ាងដូចម្តេចសេចក្តីសុខគឺជារឿងដែលអ្នកបង្កើតឡើង Miguel បានណែនាំថាសេចក្តីសុខពិតប្រាកដមិនមែនមានតែគ្រាបច្ចុប្បន្នទេការផ្ដោតអារម្មណ៍ឲ្យនៅជាមួយអតីតក៏នឹងក្លាយទៅជាទុក្ខសម្រាប់អនាគតឬសូម្បីតែការរកមើលអ្វីដែលអាចនឹងល្អនៅក្នុងអនាគតទាំងអស់ក៏នឹងខុសគ្នាជាមួយនឹងការពេញចិត្តនៅក្នុងគ្រាបច្ចុប្បន្នយើងតែងតែគិតទៅដល់អតីតអនាគតនឹងរឿងផ្សេងផ្សេងមិនចេះចប់មិនចេះហើយខ្ញុំគិតថាការពិតដូចជាខ្វែងគ្នាតេតិនតនឹងសេចក្តីសុខគឺនឹងតែចេះមានក្តីស្រមៃនិងក្តីប្រាថ្នារបស់អ្នកឲ្យខ្លាចទៅជាការពិតដោយការចាក់ឫសបង្កើតភាពរឹងមាំនៅក្នុងចំណុចអ្នកកំពុងតែឈរដែលពុំមែនជារឿងសាមញ្ញពេកនោះឡើយប៉ុន្តែវាក៏មិនពិបាកនៅក្នុងការធ្វើដែរដែលខ្ញុំចាត់ទុកថាវាគឺជារឿងងាយនៅពេលដែលយើងសម្រេចចិត្តដល់ច្បាស់លាស់ថាយើងជ្រើសរើសជម្រើសមួយណាសម្រាប់ជីវិតរបស់យើងសេចក្តីសុខសានត្រានសុភមង្គលដ៏ពិតប្រាកដនឹងស្ថិតស្ថេរគង់វង្សឈានមកកាន់ជីវិតនៅថ្ងៃដែលអ្នកដឹងច្បាស់ថាអ្នកអាចយកឈ្នះនូវភាពទន់ខ្សោយជាថ្ងៃដែលអ្នកដឹងច្បាស់ថា Subconscious អនុសម្បជញ្ញៈរបស់អ្នកអាចដោះស្រាយនូវបញ្ហាផ្សេងៗអ្នកមានសុខុមាលភាពល្អហើយធ្វើអ្នកសម្រេចបានជោគជ័យគ្រប់ៗអ្វីដែលជាទីប៉ងប្រាថ្នាដល់ខ្ពស់បំផុតរបស់អ្នក
អ្នកអាចមានសុភមង្គលបំផុតនៅពេលអ្នកបានជួបនារីដ៏គួរជាទីស្រឡាញ់ឬក៏ជួបបុរសនៅក្នុងក្តីសបិនទេវបុត្រជីសេសរអ្នកអាចជួបសុខនៅពេលអ្នកឆ្លងកាត់នូវបទពិសោធន៍ជាច្រើននៅក្នុងជីវិតដែលធ្វើអ្នកមានអារម្មណ៍ថាពេញចិត្តយ៉ាងណាក៏ដោយមិនថាបទពិសោធន៍ទាំងអស់នោះវាអស្ចារ្យកម្រិតទីប៉ុន្មានទេគឺវាមិនអាចបង្កើតសុភមង្គលដ៏ពិតប្រាកដយូរអង្វែងឡើយវាគ្រាន់តែជាសុភមង្គលបណ្ដោះអាសន្នប៉ុណ្ណោះអញ្ចឹងហើយនៅក្នុងវីដេអូកន្លងមកបានជាខ្ញុំតែងតែផ្ដល់អនុសាសន៍ថាសូមឲ្យខ្ញុំបានសុខខ្ញុំតែងតែនិយាយបើយើងមើលពីខាងក្រៅវាដូចជាការបួងសួងវាដូចជាការដែលដងប៉ុន្តែនៅក្នុងនៃវិទ្យាសាស្ត្រដែលព្រឹទ្ធាចារ្យចូសេម៉ាហ្វីបានបង្រៀនយើងថាវាគឺជាប្រមូលបរិកម្មដែលយើងនិយាយនៅក្នុងការបង្កប់បញ្ជានៅអនុសម្បជញ្ញៈរបស់យើងម្ល៉េះហើយអ្នកគួរក្បីផ្សព្វផ្សាយនៃក្តីស្រឡាញ់ក្តីសុខនិងបំណងប្រាថ្នាឲ្យដល់ខ្លួនឯងត្បិតអីថារលកហ្វ្រេកង់ទាំងអស់នេះក៏នឹងជ្រុះជ្រាបទៅកាន់ subconscious របស់យើងអនុសម្បជញ្ញៈវាគឺជាផលដែលបានមកពីការជឿជាក់ទៅលើសេចក្តីសុខសាន្តត្រានសេចក្តីស្នេហាស្មោះសរបរិសុទ្ធនិងការយកចិត្តទុកដាក់ចំពោះគ្នានិងគ្នាអ្នកអាចស្រូបទាញគូក្រងដ៏ស័ក្តិសមដោយការសម្ដែងនៅទង្វើក៏ដូចជាគុណសម្បត្តិដែលអ្នកចាប់អារម្មណ៍ទៅលើមនុស្សនៅក្នុងក្តីស្រមៃរបស់អ្នកបន្តមកអនុសាមបច្ចញ្ញៈក៏នឹងដឹកនាំឲ្យអ្នកផ្គូផងជាមួយនឹងបុគ្គលទាំងអស់នោះទៅតាមរលកសញ្ញាដែលអ្នកផ្សាយចេញទៅអ្នកត្រូវបង្កើតគុណសម្បត្តិដែលអ្នកចង់បាននៅក្នុងខ្លួនបើអ្នកចង់បានក្តីសុខដើម្បីតេទៀងក្តីសុខយកក្តីសុខជាដើមទុនបើអ្នកមានអរិយាបទអវិជ្ជមានអរិយាបទដែលតេទៀងនៅសក្តិទុកទោមនោះអ្នកក៏នឹងតេទៀងនៅសក្តិទុកទោមនោះនៅក្នុងចិត្តរបស់ទាំងឡាយគឺវាមានគុណតម្លៃស្មើគ្នាបើចង់ស្រូបទាញគូជីវិតដ៏ស្មោះត្រង់ភក្តីភាពចូលរៀនបង្ហាញភាពស្មោះត្រង់ចំពោះខ្លួនឯងចំពោះមនុស្សជុំវិញចំពោះមនុស្សទាំងអស់ដោយដែលខ្ញុំបាននិយាយនៅក្នុងឃ្លាមុននេះអញ្ចឹងវាគឺជាជម្រើសរបស់អ្នកការទទួលបានសេចក្តីសុខគឺជាជម្រើសរបស់អ្នកសុភមង្គលវាគឺជាសភាវៈចិត្តបំណងមួយគេពោលថាចូលជ្រើសយកចាប់តាំងតាំងពីពេលនេះទៅថាតើអ្នកនឹងតំណាងឲ្យសភាវៈណាអ្នកតំណាងឲ្យសភាវៈវិជ្ជមានអ្នកតំណាងឲ្យសភាវៈនៃសេចក្តីសុខឬក៏សភាវៈនៃទុក្ខទោមនស្សអ្នកមានសិទ្ធិនៅក្នុងការជ្រើសយកសុភមង្គលនៅពេលដែលអ្នកលើស្ដាប់ពាក្យនេះអ្នកស្ដាប់ទៅហាក់ដូចជាសាមញ្ញប៉ុន្តែអរិយាបទនៅក្នុងការប្រព្រឹត្តគឺវិហុសពីភាពសាមញ្ញពេលខ្លះវាអាចហុចផលទៅថាហេតុអ្វីទៅមនុស្សដើរចំពប់ចឹងដួលនៅខណៈពេលដែលកំពុងតែស្វែងរកនៅសុភមង្គលរឿងអ្វីអ្វីដែលអស្ចារ្យនៅក្នុងជីវិតនេះគឺវិសិសតមានភាពសាមញ្ញវាមិននៅមួយកន្លែងវាមានលក្ខណៈស្ថាបនាច្នៃប្រឌិតវាបង្កើតសុភមង្គលនៅក្នុងជីវិតវិធីដែលអាចធ្វើជីវិតរបស់អ្នកពោពេញទៅដោយអំណោយផលអរិយាបទដ៏ត្រឹមត្រូវនិងមានសុភមង្គលដូចជាបំណងរបស់សង្ឃទេពដែលបាននិយាយថានៅទីបំផុតចូលកិត្តិរិទ្ធទៅលើអ្វីដែលពិតអ្វីដែលគួរឲ្យគោរពអ្វីដែលយុត្តិធម៌អ្វីដែលស្មោះសរបរិសុទ្ធអ្វីដែលគួរឲ្យស្រឡាញ់អ្វីដែលមានប្រយោជន៍គឺថាបើមានអ្វីដែលល្អវិសេសវិសាលអ្វីដែលគួរឲ្យលើកតម្កើងចូលត្រិះរិះអំពីវាមកលោះហើយគឺវានៅបកទៅលើសម័យកាលតដែលថាសុខឬទុក្ខគឺអ្នកជាអ្នកជ្រើសរើសចឹងហើយបានជាបំណុលគេថាបុគ្គលភាគច្រើនច្រើនតែទទួលបានអ្វីទៅតាមរបៀបដែលគេមានអារម្មណ៍បំណុលដែលគេពោបែបនេះគេផ្ដិតទៅលើបំណុលមួយដែលគេនិយាយថាគំនិតនិងអារម្មណ៍គឺវាមានរលកហ្វ្រេកង់របស់វាដែលនឹងស្រូបទាញនៅធម្មពលឬក៏ធម្មជាតិមនុស្ស
ស្ថានភាពដែលមានរលកហ្វ្រេកង់នៅក្នុងកម្រិតដែលដូចនឹងវាវាគឺជាគោលការណ៍ដែលមិនថាអ្នកបានសាប់មីតអ្វីចូលនៅក្នុងចក្រវាឡទេចក្រវាឡក៏នឹងរេស្ប៉នចំណាំងផ្លាត់ត្រឡប់មករកអ្នកវិញជាមិនខានអ្វីដែលចង់មានន័យចេញអំពីទស្សនៈនេះគឺយើងអាចសង្យោគថាយើងតែងតែស្រូបទាញចូលមកកាន់ជីវិតរបស់យើងចំពោះអ្វីក៏ដោយដែលយើងតែងតែគិតអំពីវាជារឿយៗជឿជាក់ទៅលើវាខ្លាំងបំផុតរំពឹងចេញពីចម្រើចិត្តដ៏ជ្រាលជ្រៅបំផុតធ្វើការស្រមើស្រមៃដ៏រស់រវើកអំពីវាច្បាប់នេះបានខៃសេចក្តីទៀតថាយើងនឹងស្រូបទាញមនុស្សម្នាឬកលៈទេសៈផ្សេងៗដែលផ្គូផ្គងត្រូវគ្នាជាមួយនឹងអារម្មណ៍ដែលយើងមាននៅពេលដែលយើងមានអារម្មណ៍ថារីករាយសោមនស្សសប្បាយចិត្តយើងក៏នឹងស្រូបទាញនៅកលៈទេសៈវិជ្ជមានចេញមកហើយនៅពេលដែលយើងមានអារម្មណ៍អតោមនស្សអវិជ្ជមានមិនសប្បាយចិត្តនោះយើងក៏នឹងស្រូបទាញនៅអ្វីដែលបន្ថែមឲ្យយើងមានអារម្មណ៍កាន់តែដុនដាបទៅដុនដាបទៅថែមទៀតផងអ្នកអាចស្រមៃមើលនៅពេលអ្នកកំពុងតែលេងហ្គេមមួយហើយអ្នកមិនបានដឹងច្បាស់អំពីវាថាតើអ្នកអាចយកឈ្នះហ្គេមនោះដោយរបៀបណាអ្នកនឹងត្រូវហ្គេមនោះធ្វើឲ្យអ្នកវល់មិនមែនហ្គេមគេវល់ទេគេមានរូបមន្តគេមានហ្វមាតដែលជាក់ច្បាស់អ្នកខ្លួនឯងទេវល់ត្បិតអ្នកមិនបានយល់ពីវាហ្គេមនៃជីវិតគឺវាមានខុសគ្នាអំពីហ្គេមដែលខ្ញុំកំពុងតែនិយាយនេះឡើយនៅខណៈពេលដែលអ្នកកំពុងតែមានអារម្មណ៍មិនល្អជីវិតបានលោរំលងហួសទៅកាន់ភាពមិនល្អដូចជាគេថាគំនិតនៅក្នុងខួរក្បាលរបស់អ្នកវាបានប្រែក្លាយទៅជាអារម្មណ៍មួយនៅក្នុងបេះដូងរបស់អ្នកការផ្លាស់ប្ដូរការគិតរបស់អ្នកគឺអាចផ្លាស់ប្ដូរនៅអារម្មណ៍ដែលអ្នកទទួលបានការផ្លាស់ប្ដូរនៅការគិតរបស់អ្នកគឺអាចផ្លាស់ប្ដូរនៅអារម្មណ៍ដែលអ្នកទទួលបានវាគឺជាគំនិតមួយដែលសម្រាប់អ្នកគំនិតអវិជ្ជមានបន្តិចបន្តួចគឺវាមិនអាចបំផ្លាញជីវិតអ្នកទាំងស្រុងឡើយតែបន្តិចម្ដងបន្តិចម្ដងគឺវាធ្វើឲ្យអ្នកកាន់តែដាបដន្ទៅបាបដន្ទៅគេប្រៀបប្រដូចទៅនឹងថាយើងមានជំងឺហើយអង្គទីកររបស់យើងខ្សោយមិនអាចច្បាំងឈ្នះជំងឺនោះ 100% ជំងឺនោះក៏ចាប់ផ្ដើមវាយលុកចូលទៅកាន់កន្លែងណាដែលវាអាចវាយលុកចូលបានហើយបន្តបន្តជំងឺផ្សេងផ្សេងក៏វាចូលទៅតាមផ្លូវនោះនៅក្នុងមួយថ្ងៃមួយថ្ងៃយើងមានគំនិតរាប់ពាន់រាប់ម៉ឺនគំនិតហើយនៅក្នុងចំណោមគំនិតទាំងអស់នោះគំនិតមួយចំនួនក៏ត្រូវបានចាត់ទុកថាមានគំនិតអវិជ្ជមានគំនិតវិជ្ជមានគំនិតឆ្លងកាត់ផ្លែផ្លែកនៅក្នុងទីនេះគឺយើងនិយាយអំពីសេចក្តីសុខសានត្រានគំនិតដែលមានភាពរីករាយឬក៏គំនិតដែលតាក់ទិនទៅនឹងជីវិតគឺជារឿងអាក្រក់ជាច្រើនបានคลายទៅជាអារម្មណ៍ដែលអាចនឹងប្រកាន់យកសម្រាប់រយៈពេលពេញមួយថ្ងៃឬក៏ពេញមួយសប្តាហ៍ឬក៏អាចឈានទៅដល់ពេញមួយជីវិតក៏ថាបានដែរត្រូវចាំថាអារម្មណ៍ដែលអ្នកមានចំពោះខ្លួនឯងបែបណានោះគឺត្រូវបានកំណត់ទៅលើគុណភាពនៃបទពិសោធន៍របស់អ្នកទៅតាមនោះដែរអ្នកខ្លះនិយាយថាអ្វីដែលចង់សង្កត់ធ្ងន់នេះគឺវាមានន័យថាបុគ្គលគ្រប់គ្នាដែលមានកំហឹងនៅក្នុងជីវិតប្រចាំថ្ងៃគេសតែពើប្រទះនៅកំហល់ដែលចំណាំងផ្លាតមកគេវិញឬវាមិនចឹងទាំងអស់ទេតែវាមានន័យថាប្រសិនបើនៅក្នុងខ្លួនអ្នកពោពេញទៅដោយធម្មពលពោពេញទៅដោយរលកចំហាយនៃកំហឹងជីវិតគឺជាការដែលមានអារម្មណ៍ល្អជីវិតរបស់អ្នកក៏មានរលកចំហាយនៃអារម្មណ៍ល្អដើម្បីស្វែងរកនូវសេចក្តីសុខនិងអត្តន័យយ៉ាងលំបាកនោះជីវិតក៏នឹងផ្ដល់ឲ្យអ្នកពវិញនៅបទពិសោធន៍ដែលពោពេញទៅដោយភាពល្អតែបើជីវិតរបស់អ្នកពោពេញទៅដោយកំហឹងបទពិសោធន៍នោះក៏ផ្ដល់ឲ្យអ្នកនៅកំហឹងដែលខ្មែរយើងហៅថាកំហឹងតង់កោហល់ចឹងទៅប្រសិនបើអ្នកកំពុងតែមានអារម្មណ៍តានតឹងយ៉ាងធ្ងន់ធ្ងរ
នោះអ្នកក៏នឹងមានអារម្មណ៍ថាជីវិតនេះគឺជារឿងអយុត្តិធម៌សម្បើមណាស់ដែលអ្នកអាចទទួលរងនូវទារុណកម្មពីបុគ្គលទាំងឡាយដែលគ្មានទំនួលខុសត្រូវយ៉ាងណាមិញបន្តពីជីវិតផ្ដល់ឲ្យអ្នកនៅបទពិសោធន៍មួយដែលនឹងត្រូវដូចគ្នាបេះបិទទៅក្នុងអារម្មណ៍របស់អ្នកដែរវាអាចជាគ្រោះថ្នាក់ចរាចរណ៍ជំងឺដំកាត់ឬវាអាចជាអ្វីមួយផ្សេងទៀតដែលធ្វើអ្នកមិនសប្បាយចិត្តជាដើមគំនិតលើកទឹកចិត្តក៏នឹងតាក់ទាញបាននៅបទពិសោធន៍បែបលើកទឹកចិត្តចូលមកគំនិតពោពេញដោយកំហឹងដែលយើងគឺជាជនរងគ្រោះក៏នឹងស្រូបទាញនៅបទពិសោធន៍ដែលផ្ដល់អ្នកនៅធម្មពលតិចតួចអ្នកពុំអាចធ្វើការកំណត់ទៅលើធម្មជាតិដែលពិតប្រាកដនៃបទពិសោធន៍របស់អ្នកទេតាមរយៈអារម្មណ៍ដែលអ្នកមានបុគ្គលដែលអ្នកជួបហើយនឹងអ្វីដែលអាចកើតឡើងដល់ពិតប្រាកដនោះក៏ប៉ុន្តែអ្នកអាចកំណត់ទៅលើគុណភាពនៃបទពិសោធន៍កំណត់ទៅលើអារម្មណ៍ដែលអ្នកមានចំពោះខ្លួនឯងនៅពេលអ្នកមានអារម្មណ៍ទោមនស្សខឹងសម្បាតានតឹងហើយអ្នកចោទសួរខ្លួនឯងថាតើថ្ងៃនេះមានអ្វីទៀតទៅដែលមិនត្រូវចិត្តខ្ញុំនោះចម្លើយដែលទទួលបានគឺវាមានច្រើនច្រើនមែនទែននៅក្នុងជីវិតអ្នកតេតិនតនឹងសេចក្តីសោកតេតិនតនឹងអារម្មណ៍សាស្ត្រាចារ្យ W. Matchett គាត់បានបញ្យល់អំពីទស្សនៈរបស់គាត់ខ្ញុំគិតទៅដល់មនុស្សដែលនិយាយថាធុញដែលពេលខ្លះខ្ញុំក៏មានអារម្មណ៍ហាក់ដូចជាតង់ធុញដូចជាគេអញ្ចឹងដែរហើយអ្នកខ្លះក៏ពិបាកចិត្តប្រកបណាស់យើងពិបាកចិត្តនៅពេលដែលបាត់បង់មនុស្សដែលយើងស្រឡាញ់ការងារមិនសមប្រកបវិបត្តិសេដ្ឋកិច្ចអាជីវកម្មធ្លាក់ចុះការវិនិយោគដែលមិនចំណេញឬក៏ពេលដែលការងារដែលយើងកំពុងតែផ្ចង់អារម្មណ៍ខ្លាំងតែជាបានលទ្ធផលតិចភាពសោកសង្រេងការពិបាកចិត្តបណ្ដោះអាសន្នគឺជាលក្ខខណ្ឌមួយនៃភាពជាមនុស្សដែលព្រះសម្មាសម្ពុទ្ធសម្ដែងកាលពីជាង 2,000 ឆ្នាំថាមានរូបមានទុក្ខជីវិតគឺជាទុក្ខនៅក្នុងសភាពពិតតើអ្នកមានក្តីសុខបានយ៉ាងដូចម្តេចទៅព្រោះពេលខ្លះវាអាចជាយល់ឃើញអ្វីដែលអ្នកធ្វើឲ្យមានក្តីសុខបើអ្នកពេញចិត្តហើយមានអារម្មណ៍ល្អនៅក្នុងការធ្វើវាអ្នកធ្វើវាទៅសេចក្តីសុខគឺជាអ្វីដែលអ្នកត្រូវការរួមទៅដល់សេចក្តីសុខដែលអ្នកមាននាគ្រានេះហើយអ្វីអ្នកចាំបាច់មានអារម្មណ៍ទុក្ខសោកដូចអ្នកបានដឹងហើយតើការផ្លាស់ប្តូរអារម្មណ៍មួយគឺការផ្លាស់ប្តូរជីវិតមួយនៃខណៈមួយហើយអ្វីបានជាគ្រប់គ្នាមានអារម្មណ៍ថាទុក្ខសោកព្រោះពួកគេប្រើសេចក្តីសុខជាឧបករណ៍ដឹកនាំចិត្តពួកគេគិតថាការកាត់ទុកការខឹងក្រោធក៏អស់សង្ឃឹមមោម៉ៅរុញរាពុំមានជាសេចក្តីសុខទៅទេទៅទាំងអស់នេះបានក្លាយទៅជារឿងដែលជំរុញឲ្យពួកគេត្រូវតែធ្វើអ្វីម្យ៉ាងដែលចាត់ទុកថាជាការនាំរឿងដាក់ខ្លួនព្រោះពេលអ្នកមានសេចក្តីសុខពេលនេះអ្នកដឹងថាជម្រើសរបស់អ្នកគឺជាអ្វីហើយក៏មើលឃើញទៀតថាអ្នកគួរតែសម្រេចចិត្តបែបណានិងសម្រេចថាអ្នកគួរតែបន្តធ្វើវាឲ្យកាន់តែច្រាស់ច្រើនឡើងឲ្យកាន់តែច្រើនឡើងច្រើនឡើងបុគ្គលខ្លះគេនិយាយថាខ្ញុំពិបាកចិត្តដល់ហើយមិនដឹងជាធ្វើម៉េចល្អទេនេះខ្ញុំក៏តបទៅគេរាល់លើកដែរថាយកឈ្នះវាទៅបើសិនបើអ្នកមានអារម្មណ៍ថាពិបាកចិត្តចិត្តរបស់អ្នកក៏នឹងនាំទៅផ្ដោតជាមួយនឹងអតីតមានកលកំណត់មួយយ៉ាងនៃអាចកម្បាំងដែលជួយអ្នកអាចយកឈ្នះសេចក្តីទុកទៅដោយវិធីដ៏សាមញ្ញនោះគឺការផ្ដោតអារម្មណ៍នៅជាមួយនឹងបច្ចុប្បន្នអ្នកកើតទុកឬពិបាកចិត្តព្រោះតែមានអ្វីមួយយ៉ាងដែលអ្នកមិនចង់ឲ្យកើតឡើងចូលបំភ្លេចវាទៅវាខ្លាយទៅជាអតីតទៅហើយហើយក៏ឈប់ខ្វល់ពីអនាគតទៅគ្រាន់តែគិតទៅដល់ប្រព័ន្ធអគិសនីនៅក្នុងរាងកាយអ្នកក៏នឹងអាចនឹងភ័យផ្អើលដោយខ្លួនឯងទៅហើយអ្នកប្រហែលមិនចាប់អារម្មណ៍ទេថាមានបន្ទុកអកិសនីរត់ឆ្លងកាត់រាងកាយរបស់អ្នកច្រើនប៉ុណ្ណានៅខណៈពេលអ្នកកំពុងតែផ្ដោតអារម្មណ៍នៅក្នុងការសរសេរឈ្មោះខ្លួនឯងតើបើដូចថាខួរក្បាលរបស់អ្នកគឺជាកង់តែអកិសនី
ហើយអ្នកក៏មានកងតាក់មួយដែលធ្វើឲ្យកោសិកាខួរក្បាលដំណើរការបានអ្នកពុំមែនជាខួរក្បាលទេតែអ្នកមានខួរក្បាលហើយអ្នកក៏អាចធ្វើឲ្យកោសិកាខួរក្បាលធ្វើការនិងបង្កើតកម្លាំងរំញោចដែលអ្នកត្រូវការបានដែរនោះគឺកម្លាំងរំញោចអវិជ្ជមានអ្នកក៏នឹងកាត់ទុកបើជាកម្លាំងរំញោចវិជ្ជមានអ្នកក៏មានក្តីសុខគ្រប់កោសិកានៅក្នុងខួរក្បាលទាំងផ្នែកវិជ្ជមាននិងផ្នែកអវិជ្ជមានគ្រប់យ៉ាងដែលអ្នកកំពុងមើលនឹងជ្រុតជ្រាបចូលនៅក្នុងកោសិកាទាំងអស់វាអាស្រ័យទៅលើដែលថាតើអ្នកមើលទៅលើផ្នែកវិជ្ជមានឬក៏ផ្នែកអវិជ្ជមានតើអ្នកចង់ទៅផ្នែកណានិយាយចំពោះខ្ញុំខ្ញុំច្បាស់ជាជ្រើសយកផ្នែកវិជ្ជមានហើយណាចូលបង្កើតកម្លាំងរញ័រផ្នែកវិជ្ជមាននៅក្នុងខ្លួនរបស់អ្នកឡើងមកប្រព័ន្ធអគិសនីនិងប្រព័ន្ធប្រសាទផ្នែកកណ្ដាលរបស់អ្នកពិតជាអស្ចារ្យណាស់ចូលគិតទៅដល់ឈាមនៅក្នុងរាងកាយរបស់អ្នកអ្នកដឹងទេថាវាហូរតាមសរសៃឈាមទៅចិញ្ចឹមកោសិកាផ្សេងផ្សេងនិងនាំយករបស់មិនល្អចេញទៅបាននៅក្នុងពេលត្រឹមតែមួយប្រព្រឹត្តភ្នែកម្នាក់គិតទៅដល់រឿងនេះអ្នកក៏នឹងមានទុកហើយអ្នកក៏នឹងភ្ញាក់ផ្អើលជាមួយខ្លួនឯងដោយជាមរៀមដៃនៃកូនងាគឺវាមានធម្មពលច្រើនជាងអ្នកស្មានទៅដល់ច្រើនជាងធម្មពលដែលធ្វើឲ្យផ្ទះរបស់អ្នកភ្លឺពេញមួយឆ្នាំទៅទៀតត្បិតអីវាមានធម្មពលប្រហែលជា11គីឡូវ៉ាត់នៅក្នុងរាងកាយរបស់អ្នកអ្នកអាចនឹងប្រាប់ថាខ្ញុំមិនដែលឃើញធម្មពលស្អីដោយភ្នែកទទេនេះផងត្បិតអីអ្នកមានអារម្មណ៍ដោយខ្លួនឯងទៅវិញទេអញ្ចឹងអ្នកនៅតែអាចយកឈ្នះវាផ្ដោតអារម្មណ៍ឲ្យនៅជាមនុស្សគ្រាបច្ចុប្បន្នបង្កើតស្នាមញញឹមប្រពំប្រព្រាយនៅលើផ្ទៃមុខកិត្តិវិជ្ជមាននោះជីវិតរបស់អ្នកនឹងទទួលរឿងល្អល្អជាក់ជាមិនខាននោះឡើយចូលនិយាយមកកាន់ខ្លួនឯងទៅដោយពីបរិកម្មចូលជ្រើសរើសសុភមង្គលសម្រាប់ខ្លួនឯងអំដែលចាប់តាំងតាពីនាទីនេះទៅចាប់ផ្ដើមពីការភ្ញាក់ពីដំណេកនាពេលព្រឹកព្រលឹមនិយាយថាខ្ញុំជាមនុស្សល្អភាពរីករាយចូលមកកាន់ជីវិតរបស់ខ្ញុំច្រើនច្រើនអ្វីគ្រប់យ៉ាងគឺប្រព្រឹត្តទៅដោយរលូនសម្រាប់ខ្ញុំនាថ្ងៃនេះវាជាថ្ងៃដ៏អស្ចារ្យព្រះជាម្ចាស់បង្ហាញផ្លូវដល់ខ្ញុំអ្វីដែលខោដែលខ្ញុំធ្វើគឺតែងតែសម្រេចបានសេចក្តីស្រឡាញ់ចក្រវាលតែងតែផ្ដល់ឲ្យខ្ញុំនៅសេចក្តីសុខសន្តាននិងមានសុភមង្គលនៅពេលណាដែលចិត្តខ្ញុំប្រទះឃើញរឿងល្អៗមានបទពិសោធន៍ល្អមានប្រយោជន៍ល្អប្រកបទៅដោយសទ្ធាបណ្ណាខ្ញុំក៏យកវាមកត្រិះរិះពិចារណាទៅលើផ្លូវដែលមានគុណតម្លៃខ្ញុំគឺជាមេដែកខ្ញុំប្រើមេដែកស្រូបយករឿងដែលផ្ដល់សុភមង្គលនិងភាពរីកចម្រើនមកដល់ខ្ញុំខ្ញុំកំពុងទទួលជោគជ័យអំពីរឿងដែលធ្វើនៅថ្ងៃនេះខ្ញុំកំពុងតែមានសុភមង្គលនៅក្នុងថ្ងៃនេះចូលចាប់ផ្ដើមដោយពាក្យដល់បរិកញ្ញសាមញ្ញខាងលើនោះអ្នកក៏នឹងអាចចម្រាញ់យកសុភមង្គលមកទុកនៅក្នុងចិត្តរហូតខ្លាយទៅជាបុគ្គលរីករាយជាក់ជាមិនខាននោះឡើយរឿងដ៏សំខាន់មួយទៀតអំពីសេចក្តីសុខសន្តាននិងសុភមង្គលនៅក្នុងជីវិតនោះអ្នកត្រូវតែប្រាថ្នាឲ្យខ្លាំងនៅក្នុងការមានសុភមង្គលមានបុគ្គលច្រើនណាស់ហាក់ដូចជាមានសម្ពាធគំរាមកំហែងខ្វះសុភមង្គលអរិយពេលដែលយូរតែបែរជាធ្វើឲ្យមានសុភមង្គលភ្លាមៗរាល់ពេលដែលគេបានទទួលដំណឹងយ៉ាងនឹកស្មានមិនដល់កំពូលអធិរាជរ៉ូម៉ាំង13 Marcus Aurelius បានមានប្រសាសន៍ថាជីវិតបុគ្គលម្នាក់ៗគឺមានដំណើរការទៅតាមការគិតរបស់សម័យខ្លួនដែលបានបង្កើតឡើង Emerson ក៏មានគំនិតដែរថាមនុស្សគឺប្រព្រឹត្តទៅតាមគំនិតដែលកើតឡើងនៅក្នុងថ្ងៃនីមួយៗមានន័យថាគំនិតដែលចម្ពាក់ទៅនឹងអ្វីមួយរហូតក្លាយទៅជាទម្លាប់នេះគឺវាមានទំនោរក្លាយទៅជាការពិតឡើងនៅក្នុងពិភពរូបិយម្ល៉េះហើយចូលឲ្យប្រកាសនៅក្នុងចិត្តថា
អ្នកមិនត្រូវបណ្ដៃបណ្ដោយឲ្យចិត្តរវើរវាយដើរទៅតាមគំនិតអវិជ្ជមានឡើយព្រោះវាគឺជាគំនិតនៃជនបរាជ័យគំនិតដែលប្រះចាកសេចក្តីមេត្តាករុណាជាគំនិតដែលអាប់អោនម្ល៉េះហើយក៏បីពិត្រេះរិះពិចារណាឲ្យជាប្រចាំថាអ្នកមិនអាចទទួលរបស់អ្វីផ្សេងក្រៅពីចិត្តអ្នកគិតជាដាច់ខាតនោះឡើយ។